យើងអាចយកលំអងកេសរឈ្មោលយើងគោះទុកក៏បានយកមកចងផ្អកគ្នាក៏បានសម្រាប់យកមកចងឬមកដាក់បង្កាត់ពូជជាមួយនឹងផ្កាញីដើម្បីឲ្យវាបានផ្លែលូតលាស់ល្អឬជាប់ផ្លែបានច្រើនបើសិនជាយើងអត់យកកេសរឈ្មោលមកបង្កាត់ជាមួយទេគឺវាអត់ជាប់ផ្លែទេហើយផ្លែក៏អត់ធំអត់ពេញអត់មានកម្លាំងដែរវាអត់ល្អ លម៉ើញីយើងសម្គាល់យ៉ាងម៉េចទើបដឹងថាញីសម្គាល់យ៉ាងម៉េចទើបដឹងថាឈ្មោល? បាទលម៉ើញីពេលដែលវាចេញផ្កាមកគឺវាមានគ្រាប់ផ្លែនៅនឹងតែម្ដងហើយសម្រាប់លម៉ើឈ្មោលគឺពេលដែលចេញផ្កាមកគឺអត់មានគ្រាប់ផ្លែទេ គឺមានផ្កាប៉ុន្តែវាមានអត្ថប្រយោជន៍យើងអាចយកលំអងឬកេសរឈ្មោលយើងគោះទុកក៏បានយកមកចងផ្អកគ្នាក៏បានសម្រាប់យកមកចងឬមកដាក់បង្កាត់ពូជជាមួយនឹងផ្កាញីដើម្បីឲ្យវាបានផ្លែលូតលាស់ល្អឬជាប់ផ្លែបានច្រើនបើសិនជាយើងអត់យកកេសរឈ្មោលមកបង្កាត់ជាមួយទេគឺវាអត់ជាប់ផ្លែទេហើយផ្លែក៏អត់ធំអត់ពេញអត់មានកម្លាំងដែរវាអត់ល្អគ្រាប់វាអត់ពេញល្អទេអញ្ចឹងគឺត្រូវបង្កាត់នេះនឹកចាក់ស្ដែងនេះអាចកាត់កេសរឈ្មោលយកមកចងជាប់ក៏បានគោះពីលើក៏បានអាហ្នឹងបច្ចេកទេសរបស់យើងខាងធ្វើ នេះបងប្អូនអានេះគឺយកផ្កានេះផ្កាឈ្មោលគឺយកមកចងយកវាចងភ្ជាប់អញ្ចឹងដើម្បីឲ្យវាចេញក្តឹបមកហ្នឹងវាកាន់ផ្លែយកតែម្ដងបើសិនជាអត់មានផ្កាឈ្មោលយកមកចងផ្អោបឬក៏រោយពីលើវាទេ គឺវាអត់បានផ្លែទេបងប្អូនអញ្ចឹងវីដេអូនេះសូមចែករំលែកប៉ុណ្ណឹងសូមអរគុណ។